លោករៀបចំឲ្យមានការជួបជុំហើយនឹងរំលឹកទៅដល់ពុទ្ធបេសកកម្មដែលជានិច្ចកាលទោះបីនៅក្នុងជំនួបអ្វីក៏ដោយដែលព្រះសម្មាសម្ពុទ្ធជួបជាមួយនឹងសត្វលោកក្រៅពីការពន្យល់ធម៌ក្រៅពីការដាស់តឿនក្រៅពីការចែករំលែកនៅចំណេះដឹងគឺមិនមែនទេមិនមានការជួបណាដើម្បីប្រយោជន៍អ្វីផ្សេងក្រៅពីផ្ដល់នៅចំណេះដឹងផ្នែកចិត្តគំនិតនេះឯងថ្វីត្បិតថាមានពេលខ្លះព្រះអង្គទ្រង់និមន្តទៅក្រន្ធិសាសួរសុខទុក្ខក៏ពិតមែនក៏ប៉ុន្តែចុងក្រោយបំផុតគឺសំដែងពធពន្យល់ពធដោយជាការប្រោះកសិករម្នាក់ដែលព្រះអង្គតែងតែទៅសួរសុខទុក្ខរឿយៗតាំងពីគាត់ទៅមើលដីរហូតដល់ភួរដល់រាស់ស្ទូងដកហ្នឹងព្រះអង្គមកពីបិណ្ឌបាតវិញឬក៏មកពីពន្យល់ធម៌ដល់សត្វលោកហើយឈៀងសួរសុខទុក្ខគាត់រហូតដល់គាត់គិតថាព្រះអង្គហ្នឹងគួរសមគាត់គិតត្រឹមតែដូចមនុស្សសាមញ្ញអញ្ចឹងក្នុងចិត្តគាត់នោះគឺទៅព្រះអង្គគួរសមណាស់ណោះជាតិជាក្សត្រហើយមកបួសហើយអញជាពជារាជចេះមកសួរសុខទុក្ខអញរាល់ពេលតែព្រះអង្គនិមន្តកាត់ហ្នឹងគាត់ក៏កើតនៅចិត្តរាប់អានចំពោះព្រះអង្គចាត់ទុកថាព្រះអង្គជាមិត្តសម្លាញ់យ៉ាងសំខាន់ហើយក៏គិតថានៅពេលដែលស្រូវរបស់គាត់បានផលគាត់នឹងចែកឲ្យព្រះអង្គខ្លះក៏ប៉ុន្តែទិសដៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទៅនឹងមិនមែនដើម្បីផលប្រយោជន៍អញ្ចឹងទេគ្រាន់តែដើម្បីឲ្យបានការស្និទ្ធស្នាលហើយនៅពេលដែលបានការស្និទ្ធស្នាលហើយមានពេលណាមួយនោះព្រះអង្គនឹងអាចបញ្ជ្រាបការយល់ដឹងបានអញ្ចឹងការរាប់អានចំណុចចាប់ផ្ដើមទង្វើនៃការរាប់អានទំនាក់ទំនងផ្សេងផ្សេងអាចមើលទៅស្រដៀងគ្នាក៏ប៉ុន្តែទិសដៅសំខាន់ណាស់ទិសដៅពពុទ្ធទៅមិនជាប់ចម្ពាក់ទេណាប៉ុន្តែយើងជាបុត្រជននឹងតែប្រហែសគឺវាមិននៅក្នុងការសង្គ្រោះគ្នាមិននៅក្នុងបំណងល្អវាអាចចូលទៅក្នុងប្រយោជន៍អីផ្សេងសំបីតែការសរសើរការលើកតម្កើងអីខ្លះហ្នឹងវាមិនមែនជាការចេញពីចិត្តដែលអង់គ្លេសហៅថា sincere compliment វាមិនអញ្ចឹងវាអត់ចេញពី heart មែនតែនអត់ចេញពីបេះដូងមែនតែនវាច្រើនតែរបៀបបញ្ចោហៅថា flattery បញ្ចោអូអ្នកឯងស្អាតអ្នកឯងល្អអ្នកឯងនឹងចិត្តល្អណាប៉ុន្តែ it's not from the true heartមិនចេញពីបេះដូងពិតប្រាកដទេជាងកាលដោយសម្លឹងឃើញអ្វីមួយយ៉ាងដូចនិទានមកអញ្ចឹងរឿងដែលព្រះអង្គទៅជួបព្រាហ្មណ៍ហ្នឹងនៅពេលដែលគាត់ត្រូវច្រូតស្រូវហ្នឹងស្រាប់តែភ្លៀងភ្លៀងនោះភ្លៀងទឹកចំនួនលិចស្រូវគាត់ខូចអស់អញ្ចឹងព្រះអង្គក៏បានជ្រាបដែររឿងហ្នឹងហើយព្រះអង្គក៏បានជ្រាបថាព្រាហ្មណ៍ហ្នឹងមិនទៅស្រែទេថ្ងៃហ្នឹងដឹងថាស្រែលិចអស់ហើយស្រែលិចអស់គាត់កាត់ទុកដេកកលុំភួយកាត់ទុកកាត់ទុកនឹកឃើញពាក្យសន្យាមិនត្រឹមតែគិតក្នុងចិត្តទេបាននិយាយចេញទៀតផងនិយាយថាបើគាត់បានស្រូវនិងបានផលគាត់នឹងចែកឲ្យព្រះអង្គខ្លះដោយសារព្រះអង្គនឹងយកចិត្តទុកដាក់ជាមួយគាត់ព្រះអង្គក៏នៅតែស្ងៀមទេក៏មិនថាអីក៏មិនថា
គាត់ក៏សម្គាល់ថាប្រហែលជាព្រះអង្គនឹងទទួលស្រូវនឹងឯងប៉ុន្តែព្រះអង្គមិនថាដល់ពេលខូចស្រូវអស់គាត់នៅនឹងផ្ទះអត់ហ៊ានចេញមកព្រះអង្គនិមន្តទៅផ្ទះអត់ចង់ហ៊ានជិញជួបព្រះអង្គទេពីព្រោះនឹកខ្មាស់ពាក្យសម្ដីថាបើបានស្រូវចែកខ្លះឥឡូវសង្ស័យតែព្រះអង្គមកទាស្រូវហើយយ៉ាងព្រះអង្គក៏បានផ្ដាំតាមអ្នកផ្ទះនឹងថាតថាគតមិនមែនមករកចំណែកទេឬថាព្រាមមានទុកកង្វល់ខ្លាំងបានជាមកសួរសុខទុក្ខមើលប្រតិព្រះអង្គល្អណាស់អញ្ចឹងគាត់ធូរចិត្តបន្តិចបានព្រះអង្គត្រូវព្រាមនឹងរតនានិមន្តទៅចូលមកក្នុងផ្ទះបានពេលវេលានិយាយពញ្ញុលធរពីគ្រប់យ៉ាងវាជាអនត្តាមិននៅក្នុងអំណាចយើងណាទោះបីជារបស់ខ្លះហ្នឹងវារៀបតែនឹងបានហើយក៏ដោយតែបច្ច័យវាមិនគ្រប់វាត្រូវតែអស់ទៅអញ្ចឹងដូចជាស្រូវហ្នឹងអញ្ចឹងព្រះអង្គពយល់ច្រើនប៉ុន្តែចុងក្រោយព្រះអង្គប្រកាសសច្ចធម៌គាត់ស្ដាប់ដោយយកចិត្តទុកដាក់ដោយសារពេញប្រតិពេញចិត្តជាមួយព្រះអង្គខ្លាំងណាដោយសារដឹងថាព្រះអង្គមានចិត្តអាណិតគាត់ពិតមែនមិនមែនមកដោយសារចង់បានអីទេហ្នឹងហើយអញ្ចឹងគ្រាន់តែការសួរសុខទុក្ខរបស់ប្រពន្ធនឹងខុសពីយើងមិនចាំបាច់ទល់ថាព្រះអង្គទៅប្រោសព្រះអង្គទៅជួយអីទេគ្រាន់តែថាប្រស្រ័យតាក់ទងគ្នាបន្តិចបាននិយាយបន្តិចហ្នឹងគឺបំណងព្រះអង្គនឹងចង់ជួយរឿងអីមួយវត្ថុបំណងចុងក្រោយគឺអញ្ចឹងអញ្ចឹងបានផ្ដើមមកខាងដើមហ្នឹងខ្ញុំគណៈអាត្មាថារាល់ការជួបរបស់ព្រះអង្គចំពោះជាមួយនឹងសត្វលោកនឹងគ្មានបំណងអ្វីក្រៅពីការជួយពន្យល់ឡេក្រោយពីការជួយដាស់តឿនបង្ហាញផ្លូវផ្ដល់ចំណេះដឹងនេះសំបីតែការសួរសុខទុក្ខធម្មតានឹងក៏ប្រយោជន៍ដើម្បីស្និទ្ធស្នាលឲ្យបានពន្យល់ធម៌នេះពេលក្រោយនឹកឃើញរឿងនឹងខ្ញុំគណៈអាត្មាក៏ចេះតែគិតឃើញដែរមានពេលខ្លះធ្លាប់ទៅបញ្យលធរដល់អ្នកជំងឺអ្នកអីណាដែលគាត់មិនធ្លាប់មានសេចក្តីស្និទ្ធស្នាលជាមួយនឹងលោកសោះឬក៏ជាមួយនឹងខ្ញុំកណាអាត្មាសោះហើយក៏មិនដែលស្គាល់សោះនៅពេលដែលគាត់ឈឺអញ្ចឹងទៅមានញាតិមិត្តនឹងនិមន្តទៅក៏ទៅប៉ុន្តែបានផលតិចសម្រាប់អ្នកដែលមិនធ្លាប់ស្គាល់មិនធ្លាប់បានស្និទ្ធស្នាលបើគាត់ជាមនុស្សមានមិនមានមានអ្នកឬក៏គាត់មានការយល់ដឹងល្អក្រាន់ទៅក៏គាត់ស្ដាប់ទៅអាចបានប៉ុន្តែភាគច្រើនអ្នកដែលមិនដែលពិចារណារឿងជីវិតសោះឬក៏មិនដែលដឹងថាអាត្មានឹងនិយាយរឿងអីសោះដល់ឃើញលោកទៅគាត់ចាត់ទុកលោកទូទៅចឹងតែហ្មងដូចតែគ្នាចឹងហ្មងណាមួយក៏អត់ជ្រះថ្លាស្រាប់ហ្នឹងហើយយើងក៏អត់មានពេលច្រើនដែរនៅពេលដែលទៅជួបនៅពេទ្យឬក៏ទៅជួបនៅផ្ទះយើងមិនអាចប្រើពេលយូរជាមួយអ្នកជំងឺយូរពេកមិនបានទេពេទ្យក៏គេមិនអនុញ្ញាតឲ្យយើងនិយាយច្រើនពេកជាមួយនឹងអ្នកជំងឺដែរវាខុសពីអ្នកដែលធ្លាប់ស្ដាប់ធ្លាប់យល់ធ្លាប់ស្និទ្ធស្នាលដែលពេលដែលខ្ញុំកណាអាត្មាទៅដល់ពេទ្យឬក៏ទៅដល់កន្លែងណាដែលគាត់នៅពេលដែលគាត់ឈឺនឹងគឺគាត់សប្បាយចិត្តមកសบายចិត្តរហូតដល់ពេលពេលខ្លះអាចធ្វើឲ្យស្ថានភាពជំងឺរបស់គាត់នឹងធូរស្រាលមកវិញដោយសារកម្លាំងចិត្តកម្លាំងចិត្តនឹងសំខាន់ហើយថែមទាំងគាត់ធ្លាប់ស្ដាប់ជារឿយរឿយមកផងទៅដល់ពយល់តិចតិចទៅគាត់នឹកឃើញឡើងវិញគាត់ព្រមណាខ្លះក៏សบายរីករាយក៏គាត់ទៅតាមដំណើររបស់គាត់ទៅខ្លះរហូតដល់គាត់មានកម្លាំងចិត្តប្រឹងរស់តទៅទៀតដើម្បីសន្សំសេចក្តីល្អនឹងរហូតដល់ពេទ្យឆ្ងល់ក៏មានដែរដូច្នេះចង់ចែករំលែកដល់អ្នកស្ដាប់ទាំងអស់គ្នាថាការដែលយើងស្ដាប់រឿយរឿយពិចារណារឿយរឿយតាំងតែពីពេលយើងមិនទាន់មានជំងឺហ្នឹងតាំងពីពេលដែលយើងមិនទាន់ជួបបញ្ហាហ្នឹងល្អពីព្រោះយើងនៅមាន
ស្មារតីគ្រប់គ្រាន់គួយគិតគួយពិចារណាបានគ្រប់គ្រាន់ព្រោះនៅពេលដែលព្យសនៈមកដល់នៅពេលដែលជំងឺគឺស្កាត់មកដល់វិនាសអន្តរាយមកដល់ហើយស្រាប់តែសវេសវ៉ាសវ៉ាខុសទៀតសវ៉ាវាអត់ត្រូវមនុស្សយើងកើតភ័យផ្ដេសផ្ដាសហ្នឹងគឺនៅពេលធ្វើផ្ដេសផ្ដាសនៅពេលដែលមានភ័យអញ្ចឹងហើយបានជាគំនិតដែលអាត្មាចង់ផ្ដល់ឲ្យហ្នឹងថារៀនពិចារណាស្ដាប់ធម៌ហ្នឹងគឺធម៌ណាដែលនាំឲ្យពិចារណាបើថាភ្លុកភ្លឹកផ្អើលតាមគ្នាបុណ្យច្រើននេះបុណ្យច្រើននេះនោះអាហ្នឹងអត់ជួយទេអត់ជួយឲ្យមានស្មារតីល្អទេព្រោះយើងនៅសង្ឃឹមបុណ្យក្រៅខ្លួនឡើយហ្នឹងដូចជាយើងប្ររពមាកបូជាវិសាកបូជាហ្នឹងក៏ដើម្បីជួបជុំគ្នាហើយរំលឹកឡើងវិញនៅពុទ្ធប្រវត្តិខ្លះចឹងទៅហើយក្នុងនាមជាពុទ្ធបរិស័ទហ្នឹងយើងនាំគ្នាសន្ទនាសាកច្ឆាចឹងទៅហើយតាមប្រពៃណីវប្បធម៌តាមប្រទេសមួយមួយហ្នឹងមានធម៌សូត្រអីខ្លះចឹងទៅវាអត់មានអីពិសេសជាងរាល់ថ្ងៃទេប៉ិនគាត់ថាយើងជួបជុំគ្នាថ្ងៃហ្នឹងក៏ល្អដែរពីព្រោះមានពេលពិសេសក៏ប្រពុតប្រជុំសាវកដែរហ្នឹងដូចថ្ងៃពេញបរមីខែមិញហ្នឹងជុំគ្នាសុទ្ធទៅព្រះអរហន្ត1250ព្រះអង្គហ្នឹងហើយព្រះអង្គក៏ប្រកាសសម្ដែងនៅអវតបានរិមោកជាធម៌ពិសេសដែលលក្ខគោលពុទ្ធសាសនាហ្នឹងរួមដោយសិលសមាធិបញ្ញាណាបដិបត្តិរាល់ថ្ងៃក៏យើងបដិបត្តិហើយប៉ុន្តែយើងគួរមានថ្ងៃជួបជុំប៉ុន្តែជួបជុំហ្នឹងឲ្យតាមតំណងដូចព្រះអង្គប្រជុំអញ្ចឹងតែទៅយើងប្ររពមាកបូជាជាដើមហ្នឹងវាបានប្រយោជន៍មិនមែនទៅសុំសុខមិនមែនទៅសុំសេរីពីកម្មវិធីបុណ្យហ្នឹងទេទៅដល់គួយឲ្យស្រួលសន្ទនាគ្នាទៅស្ដាប់ពីប្រវត្តិនឹងថាហេតុអីបានជាប្ររពរឿងហ្នឹងឲ្យធម៌ដែលពុទ្ធសំដែងកាលនោះមានអីខ្លះឲ្យយើងដឹងអញ្ចឹងពីព្រោះភិក្ខុសង្ឃ1250អង្គហ្នឹងមិនមែនទៅសុំសេចក្តីសុខពីពុទ្ធទេមិនបានទៅធ្វើពិធីស្អីសុំសេចក្តីសុខទេទៅស្ដាប់ឱវាទជុំគ្នានឹងទៅស្ដាប់ឱវាទរបស់ព្រះសម្មាសម្ពុទ្ធហើយយើងបានសិក្សានៅប្រវត្តិទាំងអស់ហ្នឹងហើយយើងលើកយកធម៌ហ្នឹងយកមកជជែកយកមករំលឹកដាស់តឿនទោះបីជាយើងចេះហើយក៏ដោយក៏ដើម្បីផ្ទៀងផ្ទាត់នៅការយល់ដឹងរបស់យើងឲ្យវាស្របទៅតាមការសន្និបាតទទួលនៅចំណេះដឹងប៉ុន្តែបើក្រាន់តែជុំគ្នាដើម្បីរកសេចក្តីសុខអីទេអាហ្នឹងដើរខុសពីមាគាប្រពុតដែរព្រោះខែមិញនោះមិនមែនជាខែពេញបរមីខែមិញនោះមិនមែនជាពេលវេលាសុំសេចក្តីសុខទេគឺជាពេលវេលារកចំណេះដឹងរកការយល់ដឹងអញ្ចឹងភិក្ខុសង្ឃ1250អង្គហ្នឹងសិទ្ធិជាព្រះអរហន្តហ្នឹងក៏លោកនៅតែស្ដាប់អវាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងលោករក្សាទុកជាឃ្លាំងហៅថាផណ្ឌាគិរិកៈបរិយ័តលោករៀនក៏ប៉ុន្តែមិនមែនរៀនលះកិលេសទៅណាទៀតទេក៏ប៉ុន្តែរៀនទុកជាឃ្លាំងដើម្បីអីដើម្បីបានយកទ្រឹស្ដីបទទាំងអស់ហ្នឹងយកទៅចែកចាយយកទៅពង្រៀនបយលបន្តទៀតហៅថាផណ្ឌាគិរិកៈបរិយ័តអញ្ចឹងបើយើងជុំគ្នាថ្ងៃហ្នឹងយើងមិនចម្រើនការយល់ដឹងយើងមិនសន្ទនាអំពីកិច្ចប្រតិបត្តិឬក៏អំពីធម៌ដែលព្រះពុទ្ធត្រាស់សម្ដែងទេហើយបែរជាយើងធ្វើតែពិធីទៅវិញអាហ្នឹងវាមិនជាប្រសើរអីហើយវាអាចជាប់ជាពវៈវិញនឹងមជ្ឈាទិដ្ឋិផងអញ្ចឹងខ្ញុំកណាត្មាប្រົບខាងដើមបន្តិចដោយសារយើងចិត្តធ្វើមេកបូជាដូច្នេះគួរបានយល់ដឹងថាតើហេតុអីបានយើងធ្វើហើយធ្វើដើម្បីអ្វីបាទតទៅខ្ញុំកណាត្មានឹងឆ្លើយសំណួរផ្សេងផ្សេងដែលអាចមានអនុញ្ញាតសុំកូពីសំណួរបន្តិចសិន ហើយមុននឹងឆ្លើយក៏សូមជម្រាបប្រគេននឹងជូនដំណឹងចឹងដែរថាការឆ្លើយសំណួរដោយច្រើននេះព្រោះតែចង់ចែករំលែកទេមិនមែនគ្រប់យ៉ាងសុទ្ធតែចេះទាំងអស់ទេអ្នកស្ដាប់ត្រូវប្រើបញ្ញាឲ្យច្រើនជាងសទ្ធាដ
ែលបញ្ញានោះកើតឡើងដោយការពិចារណាជាបាទសទ្ធាកើតពីការស្រឡាញ់ជាបាទណាពីរហ្នឹងវាខុសគ្នាសទ្ធាមានការស្រឡាញ់ជាបាទជាគ្រឿងត្របញ្ញាកើតពីការពិចារណាជាគ្រឿងត្រអញ្ចឹងនៅពេលដែលឆ្លើយសំណួរនេះសូមឲ្យបានប្រើការពិចារណាឲ្យបានច្រើនជាងសទ្ធាភីនុងភីហុងលីភីហុងលីសួរថាធัวមិនមែនជាសភាវៈត្រួតត្រងសត្វលោកព្រោះធัวជាកុសលធัวជាអកុសលទៅធัวពិតនោះបានដល់អវ័យទៅសូមលោកគ្រូជួយបកស្រាយបំភ្លឺផងអឺយើងត្រូវស្ដាប់ទៅដល់បំណងនៃការលើកឡើងរបស់ព្រះសម្មាសម្ពុទ្ធធัวដែលជាសភាវៈត្រួតត្រងសត្វលោកនោះបានដល់កុសលធម៌ហើយនិងអកុសលធម៌នឹងឯងការត្រួតត្រងសត្វលោកមិនមែនតែកុសលទេអកុសលក៏ត្រួតត្រងដែរឧទាហរណ៍ដូចជាអឺស្ដេចក្រុងមីលិនសួរព្រះនាងកសេនថាអឺឮថាក្នុងនរកនឹងវាក្តៅខ្លាំងណាស់ថាបើថ្មប្រពន្ធផ្ទះធ្លាក់ចូលទៅនឹងតែមកឆ្វិចរលាយអស់ហេតុអីបានជាសត្វនៅក្នុងនឹងមិនព្រមរលាយទៅណាថានឹងមកពីអកុសលកម្មជាតៈត្រួតត្រងឃើញទេត្រួតត្រងដែរប៉ុន្តែផ្នែកមិនល្អត្រួតត្រងឲ្យវានៅទៅនោះនឹងនឹងផ្នែកអកុសលឬត្រួតត្រងដល់ផ្នែកកុសលត្រួតត្រងឲ្យបដិសន្ធិនៅកន្លែងល្អអញ្ចឹងទៅប៉ុន្តែធម៌ដតីទៀតនឹងมันអាចប្រែថាត្រួតត្រងឯងដូចជាពួកអព្យាកតធម៌ឬក៏នឹងឯពួកអព្យាកតធម៌នឹងដូចជានិព្វានឯងមានមកត្រួតត្រងសត្វលោកស្អីអត់ទេពួករូបខាងក្រៅដែលនៅឆ្ងាយពីយើងថ្មក្នុងសមុទ្រឯងនឹងជារូបធម៌ដែរជាធម៌ដែរក៏ប៉ុន្តែមានមកត្រួតត្រងយើងឯងអត់ទេចឹងធัวដែលត្រួតត្រងសត្វលោកនឹងពាក់ព័ន្ធតែកុសលនិងអកុសលទេដែលវាផលិតផលផ្ដាល់កំណើតផ្ដាល់ការសោយអារម្មណ៍ផ្ដាល់ឲ្យយើងរស់នោះនឹងឯងដែលធัวដែលមានសភាវៈត្រួតត្រងសត្វលោកដូចកលែងដែលព្រះអង្គត្រាស់ថាធម្មោហវេរកតិធម្មចារឹងធម្មោសចិណោសុខមាវហាតិអានឹងសំដៅយកតែធัวល្អនេះនឹងបុគ្គលណារក្សាធัวបុគ្គលធัวរក្សាបុគ្គលនឹងឬក៏ធัวរក្សានៅបុគ្គលអ្នកប្រព្រឹត្តធัวអ្នកមានធัวការពារមិនអោយអកុសលធัวនឹងវៃលុកសណ្ដានចិត្តអីចឹងទៅក៏ប៉ុន្តែពាក្យថាធម្មៈមួយម៉ាត់នឹងគឺសំដៅដល់គ្រប់យ៉ាងដែលមានពិតហៅថាធម្មៈកុសលក៏ដោយអកុសលក៏ដោយអព្យាកតាក៏ដោយណាមិនមែនដោយវកហៈដែលលោកថាសត្វទេធិវេតិតិធម្មោសភាវោសភាវៈណាត្រួតត្រងនៅសត្វលោកសភាវៈនោះហៅថាធัวអានឹងធัวតែនិយាយពីធัวផលិតផលទេណាធัวផលិតវិបាកអានឹងវាត្រួតត្រងមែនហើយក៏ប៉ុន្តែធัวដែលវាមិនផលិតវិបាកផងវាមិនទៅត្រួតត្រងសត្វលោកអីវាអត់ទេចឹងបើពាក្យថាធម្មោទតេធម្មាអនត្តាធម្មាធម្មាធម្មោហ្នឹងមួយម៉ាត់ហ្នឹងគឺมันសំដៅទៅលើធัวដែលត្រួតត្រងសត្វលោកទេគឺសំដៅទៅដល់គ្រប់ធម្មជាតិទាំងអស់ដែលមានពិតហៅថាធัวស្អីក៏ដោយដែលមានពិតហៅថាធัวហើយទាំងអស់ហ្នឹងដែលមានពិតហ្នឹងនិយាយទៅដូចច្រើនពេកក៏ប៉ុន្តែបើនិយាយតាមបញ្ញាបរមត្តមានតែ4ចិត្តចេតសិករូបនិព្វានប៉ុណ្ណឹងមានអីលើសពីតែអត់មានទេ
ហើយបើនិយាយជាលក្ខណៈបញ្ញត្តិសំដៅដល់សត្វលោកទីភពភូមិកើតឱកាសសត្វលោកឬក៏ស្អីស្អីទាំងអស់ភពផែនដីទឹកសមុទ្រស្អីទាំងអស់ជាធម្មាជាធម៌ចឹងយើងកុំយកពាក្យមួយហ្នឹងហើយចាប់យកមកឆ្លោះគ្នាអូអ្នកខ្លះទៅប្រែឆ្កួតឆ្កួតធោទ្រទ្រង់សត្វលោកស្អីតែអាហ្នឹងត្រូវមើលពេលណាគេប្រើរឿងអីចឹងណាពេលណាគេប្រើរឿងអីពេលណាគេប្រើរឿងអីពាក្យមួយម៉ាត់ហ្នឹងដូចភាសាបច្ចេកទេសចឹងភាសាបច្ចេកទេសជួនកាលនៅក្នុងច្បាប់មានន័យផ្សេងដល់នៅក្នុង business មានន័យផ្សេងពាក្យដដែលហ្នឹងអឺដូចពាក្យអង់គ្លេសអីចឹងណាពាក្យពាក្យអីដូចពាក្យ diet មួយចឹងនៃពេលខ្លះគេប្រែតតមហាហើយដល់ជួនកាលសំដៅទៅដល់នៃរបបអាហារដែលយើងបរិភោគអីចឹងដែរបើយើងយកតពាក្យមួយយកមកឆ្លោះគ្នាហ្នឹងងាប់រੋទៅមុខមិនឃើញទេទៅមុខមិនឃើញទេចឹងបាននៅក្នុងព្រះវិន័យនៅក្នុងបសោតនៅក្នុងអភិធម្មហ្នឹងសិតជ្រៅវិន័យជ្រៅដោយកិច្ចបសោតជ្រៅដោយអត្តអភិធម្មជ្រៅដោយសភាវៈអញ្ចឹងបើសិក្សាបរមត្តធម៌ចង់ថាអីថាទៅប៉ុន្តែគោលដៅសំខាន់មិនមែនថាម៉េចទេណាយល់ម៉េចនៅពេលដែលយើងយល់ពីសច្ចធម៌ពិតប្រាកដហ្នឹងទិសដៅនៃការយល់សច្ចធម៌ហ្នឹងมันសំខាន់ថាម៉េចឯងសំខាន់យល់ម៉េចព្រោះសភាវៈมันអាចឮมันអាចឃើញมันអាចនិយាយវាទល់តែបញ្ញាទើបយល់បានចឹងបាននៅក្នុងអត្តកថាអត្តសាលីនីលោកពន្យល់ថាដែលឈ្មោះថាធម្មកថាពិតប្រាកដទល់តែភិក្ខុអ្នកត្រួតត្រងអភិធម្មត្រួតត្រងអភិធម្មគឺចេះបរមត្តធម៌នឹងច្បាស់អភិធម្មនឹងច្បាស់ក្រៅពីនោះលោកថាក្រៅពីនោះទោះបីជាលើកធម៌មកនិយាយក៏ដោយក៏មិនហៅថាធម្មកថាដែរថាចឹងហ្មងលោកថាចឹងហ្មងពីព្រោះអីពីព្រោះភិក្ខុទាំងនោះដែលអ្នកពោលធម៌ក៏ប៉ុន្តែមិនចេះអភិធម្មនឹងលើវល់ជាមួយនឹងបញ្ញត្តិនិងបរមត្តនឹងវល់អាហ្នឹងធ្វើឲ្យលំដាប់នៃធម៌នឹងជាលោកច្រឡំសូម្បីតែនិយាយពីអនុពពីកថានឹងនិយាយអត់ត្រូវដែរអនុពពីកថាអីគេវានិយាយពីកម្មផលនឹងមុនដូចទានសិលនៃកម្មៈអីអីចឹងទៅប៉ុន្តែចុងក្រោយតាត់អានឹងចោលអស់ចូលបរមត្តធម៌ចូលសច្ចៈលោកថាល្មែងធ្វើលំដាប់ធម៌នឹងឲ្យច្របូកច្របល់អ្នកពោលធោដែលមិនច្បាស់អភិធម្មរមែងធ្វើលំដាប់នៃធោនឹងឲ្យច្របូកច្របល់ចំណែកភិក្ខុអ្នកត្រួតត្រងអភិធម្មមានន័យថាចេះច្បាស់នៅអភិធម្មលោកពោលធោក្តីលោកមិនពោលធោក្តីក៏ប៉ុន្តែនៅពេលដែលគេសាកសួរបញ្ហារមែងចែកលំដាប់នៃធោនឹងបានច្បាស់មិនឲ្យច្រឡោកច្រឡំឡើយព្រោះហេតុដូច្នោះទើបព្រះអង្គត្រាស់ថាមានតែភិក្ខុអ្នកត្រួតត្រងអភិធម្មប៉ុណ្ណោះទើបឈ្មោះថាធម្មកថាកន្លែងហ្នឹងព្រះអង្គសរសើរមុខលៀនណាមុខលៀនក្រៅពីមានងារជាអ្នកបកាយដោយរិទ្ធហ្នឹងលោកមានឈ្មោះថាជាធម្មកថាពីព្រោះលោកច្បាស់អភិធម្មមេងគៀងមេងគៀងសួរថាតើកម្មពីអ្វីរបស់នាងបដាចាទៅធ្វើឲ្យនាងមានកម្មយ៉ាងនេះកម្មពីយើងសរសេរពួរស្រីអាស្រីឲ្យវត្តមកចេះមួយវិញអាស្រីធំមិនស្រអាទេឯរោផងមកពីបល័យដើមហៅថាវេរៈវេរាបដាចាមិនបាច់ដាក់បចុចពីស្អាអញ្ចឹងទេបតទេដាចារារោមួយ
ថ្មមិនដឹងទេពីព្រោះមិនដែលប្រទះឃើញថាបព្វជិតនឹងនាងធ្វើអីព្រោះយើងដឹងបានវាទល់តែមានការសម្ដែងឡើងរបស់ព្រះអង្គឬក៏ព្រះរហន្តណាមួយដែលលោកមានអតីតសញ្ញានដឹងឬក៏មានសម្ដែងដែរអាត្មាវាសិក្សាមិនចំមិនដឹងទេពីព្រោះរៀនប្រវត្តិនាងបដាចារ្យហ្នឹងមិនដែលបានលម្អិតនិយាយទៅត្រឹមនាងរត់ចោលផ្ទះលហូទៅចឹងទៅមិនបានរៀនពីប្រវត្តិខាងដើមក៏ប៉ុន្តែវាយើងអាចវិនិច្ឆ័យបានថារាល់អកុសលវិបាកដែលកើតឡើងវាមិនមែនជាផលនៃកុសលឡើយវាប្រកាសជាផលនៃអកុសលក៏ប៉ុន្តែអកុសលបែបណានោះយើងមិនដឹងទេយើងមិនដឹងទេពីព្រោះផលរបស់កម្មនឹងគឺជាអចិន្តយៈអចិន្តយៈហេតុដែលមិនគួរគិតគិតមិនឃើញកុំគិតប៉ុន្តែគិតឃើញបានត្រឹមថារាល់អកុសលវិបាកមានន័យថាឲ្យជួបនៅរូបមិនល្អសំឡេងមិនល្អក្លិនមិនល្អរសមិនល្អសម្ផស្សមិនល្អហើយនឹងធម្មរមមិនល្អដូចជាភ្ជាសនៈតែជួបនឹងវិន័យកូនវិន័យប្តីវិន័យស្អីស្អីទាំងអស់ហ្នឹងវាមិនមែនជាផលនៃកុសលទេវាប្រកាសជាផលនៃអកុសលយើងដឹងធំប៉ុណ្ណឹងបានណាតែអកុសលបែបណាយើងតាមរួមឃើញទេព្រោះវាកឡងទៅហើយយើងក៏គ្មានញៀនអីទៅរកឃើញដែរវាលែងតែថាពុទ្ធនឹងព្រះអង្គត្រាស់មកថាអឺកាលមុននាងធ្វើនេះធ្វើនេះធ្វើនេះចឹងយើងដឹងតាមនឹងចឹងទៅបើព្រះអង្គប្រាប់យើងមិនដឹងឬក៏ព្រះអង្គត្រាស់សម្ដែងរឿងនាងដែរហើយអាត្មាមើលមិនចំមិនដឹងណាឆ្លើយថាមិនដឹងចឹងតែមកទៅឆាប់ចប់